UN កោតទោសចំពោះការបាញ់ប្រហារលើស្ថានីយ៍ធម្មពលនុយក្លេអ៊ុយក្រែនរោងចក្រធម្មពលនុយក្លេអ៊ែសាប៉ូលីជារបស់ប្រទេសអ៊ុយក្រែនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីត្រូវបានវាយប្រហារដោយការបាញ់ប្លង់កាលពីថ្ងៃអាទិត្យទី20ខែវិច្ឆិកានេះគណៈក្រុមឃ្លាំមើលនុយក្លេអ៊ែរបស់អង្គការសហប្រជាជាតិប្រមានថាការវាយប្រហារបែបនេះបានប្រថុយនឹងគ្រោះមហន្តរាយដ៏ធំបំផុតទីភ្នាក់ងារធម្មពលបរមាណូអន្តរជាតិបានឲ្យដឹងថាការបំផ្ទុះជាច្រើនបានអង្រួនទៅដល់រោងចក្រនុយក្លេអ៊ែរដ៏ធំបំផុតរបស់អឺរ៉ុបនៅល្ងាចថ្ងៃសៅរ៍និងថ្ងៃអាទិត្យទីក្រុងមូស្គូនិងទីក្រុងគៀវបានស្ដីបន្ទោសគ្នាទៅវិញទៅមកចំពោះការបាញ់ប្លង់ទៅលើទីតាំងរោងចក្រមួយនេះដោយដែលពួកគេបានធ្វើម្ដងហើយម្ដងទៀតក្នុងប៉ុន្មានខែថ្មីៗកន្លងមកនេះជុំវិញបញ្ហានេះប្រធានភ្នាក់ងារធម្មពលបរមាណូអន្តរជាតិលោក Rafael Grossi បានលើកឡើងថាព័ត៌មាននៃការបំផ្ទុះនេះមានការរំខានយ៉ាងខ្លាំងដោយបានបន្ថែមថាអ្នកដែលនៅពីក្រោយការវាយប្រហារនេះត្រូវតែបញ្ឈប់សកម្មភាពរបស់ខ្លួនជាបន្ទាន់ដោយលើកឡើងពីព័ត៌មានដែលផ្ដល់ដោយអ្នកគ្រប់គ្រងរោងចក្រក្រុមការងាររបស់ទីភ្នាក់ងារធម្មពលបរមាណូអន្តរជាតិបានអង្កថាការបាញ់ប្លង់នេះបានបង្កការខូចខាតដល់អាគារប្រព័ន្ធនិងឧបករណ៍មួយចំនួនប៉ុន្តែវាមិនប៉ះពាល់លើសុវត្ថិភាពនិងសន្តិសុខនុយក្លេអ៊ែរនោះទេការបាញ់ប្លង់ម្ដងហើយម្ដងទៀតនៃរោងចក្រភីកាំងត្បូងអ៊ុយក្រែនបានធ្វើឲ្យមានការព្រួយបារម្ភអំពីសក្តានុពលនៃគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរនៅក្នុងទីតាំងរោងចក្រដែលមានចម្ងាយត្រឹម500គីឡូម៉ែត្រពីកន្លែងគ្រោះថ្នាក់នុយក្លេអ៊ែរដ៏អាក្រក់បំផុតរបស់ពិភពលោកគឺគ្រោះមហន្តរាយឆូណូប៊ីលដែលកើតឡើងម្ដងហើយនៅក្នុងឆ្នាំ1986ក្រសួងធម្មពលរបស់ប្រទេសអ៊ុយក្រែនបានបញ្ជាក់កាលពីថ្ងៃសៅរ៍ទី19នៃខែវិច្ឆិកានេះថាការផ្គត់ផ្គង់អគ្គិសនីរបស់អ៊ុយក្រែនស្ថិតនៅក្រោមការគ្រប់គ្រងបើទោះបីជាមាននូវការវាយប្រហាររបស់រុស្ស៊ីជាបន្តបន្ទាប់មកលើហេដ្ឋារចនាសម្ព័ន្ធដែលបង្កើតធម្មពលក៏ដោយហើយមិនចាំបាច់មានការភ័យស្លន់ស្លោនោះទេក្រសួងធម្មពលបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាដោយបានបដិសេធនៅសេចក្តីថ្លែងការណ៍ភ័យស្លន់ស្លោដែលផ្សព្វផ្សាយដោយបណ្ដាញសង្គមនិងប្រព័ន្ធផ្សព្វផ្សាយអនឡាញយើងធានាចំពោះអ្នកថាស្ថានភាពនៃការផ្គត់ផ្គង់ធម្មពលគឺពិបាកប៉ុន្តែស្ថិតក្រោមការគ្រប់គ្រងអាជ្ញាធរទូទាំងប្រទេសបានកំណត់ពេលដាច់ភ្លើងដើម្បីជួយដល់កិច្ចខិតខំប្រឹងប្រែងជួសជុលដោយជំរុញឲ្យក្រុមគ្រួសារកាត់បន្ថយការប្រើប្រាស់ធម្មពលរបស់ពួកគេយ៉ាងហោចណាស់ 25%គូបញ្ជាក់ថារោងចក្រធម្មពលនុយក្លេអ៊ែរសាប៉ូលីជាបានផ្ដល់ធម្មពលអគ្គិសនីប្រហែល 1/5 របស់អ៊ុយក្រែនមុនពេលការឈ្លានពានរបស់រុស្ស៊ីហើយក៏ត្រូវបានបង្ខំឲ្យដំណើរការលើម៉ាស៊ីនភ្លើងបំរុងជាច្រើនកន្លែងផងដែរវាមានម៉ាស៊ីន reactor ដែលរចនានៅក្នុងសម័យសូវៀតចំនួន6គ្រឿងដែលមានផ្ទុកអ៊ុយរ៉ាញ៉ូម 235រេអាក់ទ័រទាំងនោះត្រូវបានបិទដំណើរការប៉ុន្តែហានិភ័យនៅតែមានដោយហេតុថាអន្តរជាតិនុយក្លេអ៊ែរអាចកើនឡើងកម្ដៅបានប្រសិនបើធម្មពលជំរុញប្រព័ន្ធត្រជាក់ត្រូវបានកាត់ផ្ដាច់